bạn chẳng được ông nhé bần to pi con ông ấy bạn thật xa là một tí phi hỏi thì một rong tí phi nó cứ một cơ là buồn bộ thì bỏ hỏi chẳng ông ấy nhưng trong nào thật xa từ con xa thì chúng mình trong coi bỏ dưới nó chỉ có chỉ bay Acacia weather đấy chứ Acacia mấy tới Acacia dưới bán thật xa ca pi sạc đà món như sạc xa pi thiệt là cả lấy dương cho một căn Acacia vinh mấy từ chẳng bà tiết tô từ đó khi là các dương ban vậy rồi hai thằng khi là các cử tri cùng ra múa sắp tiếp phải giả các rồi dạng về clay ở đây trong đơn thằng khi là các bài mình nó đi chọc ra càng dịch phần nó đi con đấy càng dịch phần nó thì chia sẻ chứng con thằng này ba tầm quan rồi đọc buôn đọc đài mà thì bảy đôi ở đây để hai khá các thiệt ta Campuchia miền Acacia đôi một đây clay ta Acaciaในកម្ពុជាអាចបណ្ដាលឲ្យមានអ្វីខ្លះកើតឡើងតើយើងចូលទៅការនិយមនៃអាកាសធាតុគឺជាបម្រែបំរួលសភាពបរិយាកាសរយៈពេលខ្លីតើបានក៏អាកាសធាតុគឺជាបម្រែបំរួលសភាពពេលបរិយាកាសនឹងរយៈពេលសំទោសមិនរបូតជ័យច្រឡំតិចណាអញ្ចឹងសូមម្ដងទៀតអាកាសធាតុគឺជាបម្រែបំរួលសភាពណាបរិយាកាសរយៈពេលយូរមិនមែនខ្លីយូរប៉ុណ្ណាអញ្ចឹងវាផ្ទុយពីធាតុអាកាសទៅធាតុអាកាសជាបម្រែបំរួលរយៈពេលខ្លីប៉ុន្តែមកអាកាសធាតុវិញណាអាកាសធាតុគឺជាបម្រែបំរួលណាបរិយាកាសរយៈពេលយូរអញ្ចឹងខុសគ្នាមួយខ្លីមួយយូរតើបានទេបាទអញ្ចឹងបន្តទៀតប្រទេសកម្ពុជាទទួលឥទ្ធិពលអាកាសធាតុត្រូពិចមូសុងណាត្រូពិចមូសុងដែលក្តៅហើយសើមអញ្ចឹងប្រទេសកម្ពុជាយើងក្តៅហើយសើមតើបានទេតើអាកាសធាតុនេះបង្កឲ្យប្រទេសកម្ពុជាមានរដូវចំនួន2ណាមានរដូវចំនួន2គឺរដូវប្រាំងគឺចាប់ពីខែណាគាត់រដូវប្រាំងមានដឹងទេបាទរដូវប្រាំងគឺយើងគិតចាប់ពីខែវិច្ឆិការហូតដល់ខែមេសាណាពីខែវិច្ឆិកាដល់ខែមេសាឯរដូវវស្សាវិញគឺចាប់ពីខែឧសភារហូតដល់ខែតុលាតើបានទេគាត់តើអាកាសធាតុនេះអនុគ្រោះដល់ការអភិវឌ្ឍវិស័យកសិកម្មយ៉ាងល្អប្រសើរអញ្ចឹងបងប្អូនគ្នាតែងតែដឹងហើយនៅពេលដែលចាប់ផ្ដើមបរដូវវស្សាគឺប្រជាកសិករគាត់ចាប់ផ្ដើមធ្វើស្រែចម្ការហើយតើបានទេគាត់ហើយនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យមានដំណាំរបស់គាត់កាន់តែល្អភ្លៀងទៀងទាត់ទៅធ្វើឲ្យដំណាំរបស់គាត់គឺល្អតើបានទេគាត់អូខេអញ្ចឹងយើងមើលទាំងអស់គ្នាណារូបភាពនេះរូបភាពរដូវវស្សានិងរដូវប្រាំងណារដូវវស្សានិងរដូវប្រាំងគឺមានរូបភាពនេះបង្ហាញបាទអញ្ចឹងលោកគ្រូនឹងបង្ហាញរូបភាពនេះដើម្បីឲ្យរៀងធំបន្តិចណានៅក្នុងសៀវភៅរបស់បងក៏មានដែរបាទនេះគឺរូបភាពដែលបង្ហាញពីរដូវវស្សាតើបានទេគាត់បង្ហាញពីរដូវវស្សាគាត់ឃើញរូបក្នុងរូបភាពនេះមានរូបអ្វីខ្លះគាត់បាទឃើញរូបកសិករកំពុងតែជួស្រែឃើញកសិករកំពុងតែស្ទូងស្រូវឃើញមេឃកំពុងតែភ្លៀងណាសំខាន់បំផុតគឺមេឃកំពុងតែភ្លៀងឃើញមានដើមឈើឃើញមានភ្នំអញ្ចឹងសំខាន់បំផុតនេះរូបភាពនេះគឺបង្ហាញថាគឺជារដូវគាត់រដូវវស្សាព្រោះមានភ្លៀងធ្លាក់ហើយកសិករកំពុងតែចុះធ្វើស្រែចម្ការតើបានទេគាត់បាទរដូវយើងដឹងហើយថារដូវវស្សានេះចាប់ពីខែណាដល់ខែណាដល់គ្រូបានប្រាប់ហើយបាញ់មិញតើរូបទី2នេះផងដែរនេះកូនឃើញអីខ្លះក្នុងរូបភាពនេះសង្កេតមើលគាត់ឃើញដីមិនទេគាត់ដីមិនទេសង្កេតមើលមុនដំបូងគេដីហ្នឹងមិនទៅរដូវប្រាំងដីហ្នឹងគឺបែកកាហាយអត់មានភ្លៀងអត់មានទឹកដក់ដើមឈើក៏មិនស្រស់ស្អាតដែរមើលទៅព្រោះអីកន្លែងនេះគឺបង្ហាញពីសត្វគោកំពុងទៅស្គីស្មៅអញ្ចឹងកន្លែងនេះផ្ដោតសំខាន់គឺចង់បង្ហាញថាគឺជារដូវប្រាំងដោយសារកន្លែងនេះគឺមានដីបែកកាហាយគឺមិនមានភ្លៀងធ្លាក់ទេអញ្ចឹងរដូវរបស់យើងសរុបមកវិញគឺប្រទេសកម្ពុជាយើងមានរដូវចំនួន2គឺរដូវប្រាំងនិងរដូវវស្សាតើបានទេគាត់អូខេអញ្ចឹងបន្ទាប់ពីរដូវប្រាំងនិងរដូវបាទអញ្ចឹងបន្ទាប់ពីលោកគ្រូបានបង្ហាញថាមានរដូវប្រាំងនិងរដូវវស្សានៅប្រទេសកម្ពុជាយើងគាត់ណាគឺមានរដូវ2ហ្នឹងប៉ុន្តែតកតទៅនឹងអាកាសធាតុនេះគឺអាចធ្វើឲ្យតំបន់ទេសភាពមួយចំនួនទទួលរងនៅសំណឹកផងដែរទទួលរងសំណឹកមិនទេគាត់នៅពេលសំណឹកមិនទៅឧទាហរណ៍ភ្នំសំពៅនិងភ្នំកំពង់ត្រាចដែល
ការឡើងពីថ្មកំបោររងនៅសំណឹកដោយសារតែភ្លៀងអញ្ចឹងនៅពេលដែលភ្លៀងណាភ្នំហ្នឹងគឺដោយសារតែភ្នំហ្នឹងកើតឡើងពីថ្មកំបោរនៅពេលដែលភ្លៀងធ្វើឲ្យមានការសឹករីកដឺសឹកតើបានគាត់សឹកហើយវាអាចទៅជាកំណកកកនៅកន្លែងណាមួយបាទអញ្ចឹងគឺយើងមានរូបភាពនេះកំណកបែបនេះនៅពេលដែលសឹកធ្លាក់មកមានកកបែបនេះគូសំខាន់រូបភាពមួយនេះគឺធំតិចបាទអញ្ចឹងគឺរូបភាពនេះនៅក្នុងសិភៅបងប្អូនក៏មានដែរអញ្ចឹងបងប្អូនសង្កេតមើលណាអញ្ចឹងនៅពេលដែលភ្លៀងធ្លាក់ខ្លាំងភ្លៀងយូរទៅធ្វើឲ្យមានការសឹកណានៅថ្មកំបោរនោះហើយធ្វើឲ្យមានការកកនៅកន្លែងណាមួយអញ្ចឹងកំណកនេះកន្លែងកកបែបនេះដុំបែបនេះគេហៅថា stalagmit បាទមើលការកកដុំបែបនេះគេហៅថា stalagmit រីឯមួយទៀតគឺរូបភាពមួយទៀតកុំឃើញទេឃើញមានធ្លាក់មកដូចទឹកនិយាយរួមនេះគឺជាកំណកហ្នឹងណាកំណកដែលកកមកនេះភ្លៀងធ្លាក់មកគឺសឹករិចរើថ្មកំបោរមកធ្វើឲ្យកកមានកំណកនៅកន្លែងហ្នឹងវាវែងហ្នឹងគេហៅថាមិនបងគេហៅថា stalactite មួយ stalagmit មួយ stalactite stalagmit មានលក្ខណៈជាដុំនៃកំណកដុំនេះផងណាប៉ុន្តែ stalagmit គឺជាកំណកដែលមានរាងជាទ្រវែងនេះវែងនេះទួយតាមបានទេមើលវាគឺជាកំណកនៃថ្មកំបោរដែលភ្លៀងសឹកកាត់រិចរើយូរទៅកកទៅជានេះរូបបែបនេះនេះគេហៅថា stalactite តាមបានទេបងបាទអញ្ចឹងត្រឡប់មកវិញសរុបមកចំណុចយើងចុងក្រោយមេរៀនរបស់យើងទាំងអស់នេះដែលយើងបានសិក្សាជារួមធាតុអាកាសនិងអាកាសធាតុគឺមានលក្ខណៈខុសគ្នាព្រោះធាតុអាកាសគឺជាបម្រែបំរួលសភាពណាបរិយាកាសរយៈពេលខ្លីចំណែកឯអាកាសធាតុគឺជាបម្រែបំរួលសភាពបរិយាកាសរយៈពេលយូរអញ្ចឹងបានគ្រូបានបញ្ជាក់ថាធាតុអាកាសគឺជាបម្រែនេះនិយាយមួយម៉ាត់ខ្លីធាតុអាកាសគឺជាបម្រែបំរួលអាកាសធាតុរយៈពេលខ្លីសំទោសគឺជាបម្រែបំរួលបរិយាកាសរយៈពេលខ្លីរីឯអាកាសធាតុគឺជាបម្រែបំរួលបរិយាកាសរយៈពេលយូរតើបានទេអូខេអញ្ចឹងតកតងទៅនឹងខ្លឹមសារមេរៀនដែលយើងរៀនថ្ងៃនេះគឺមេរៀនបញ្ចប់របស់យើងនេះគឺយើងបានសិក្សានៅខ្លឹមសារទាំង2-3ចំណុចនេះហើយអញ្ចឹងលោកគ្រូចង់ដឹងថាបងប្អូនបានយល់ច្បាស់ពីមេរៀនបានកម្រិតណាអញ្ចឹងលោកគ្រូនឹងមានសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាតើអញ្ចឹងបងប្អូនយើងចូលទៅកាន់សំណួរទាំងនេះគាត់ណាអូខេបាទនេះគឺជាសំណួរលោកគ្រូមាន3សំណួរសួរទៅកាន់បងប្អូនតើចូលរួមអានមួយគូរបស់នេះណាទី1ដូចដែលហៅថាអាកាសធាតុសំណួរទី2តើប្រទេសកម្ពុជាទទួលឥទ្ធិពលអាកាសធាតុពីណាសំណួរទី3តើប្រទេសកម្ពុជាមានរដូវប៉ុន្មានអ្វីខ្លះអញ្ចឹងកន្លែងនេះគឺបងប្អូនជួយបញ្ជាក់ពីនេះផងណាបញ្ជាក់ពីខែតើបានទេបងមានរដូវប៉ុន្មានអ្វីខ្លះហើយបញ្ជាក់ពីខែណាដល់ខែណាផងតើបានទេបងអូខេអញ្ចឹងបងប្អូនគ្នាលោកគ្រូទុកពេលឲ្យកូនៗរបស់គ្នាធ្វើហើយទីទៀតនឹងទៀងទាត់ចម្លើយជាមួយគ្រូតើបានទេតបចាអូខេទាំងអស់គ្នាអញ្ចឹងបងប្អូនបានធ្វើសំណួរនេះរួចហើយអញ្ចឹងទាំងអស់គ្នាចាប់តាមទៀងទាត់ចម្លើយជាមួយគ្រូណាតបចម្លើយទី1ដែលហៅថាអាកាសធាតុនេះអាកាសធាតុគាត់ណាដែលហៅថាអាកាសធាតុគឺជាបម្រែបំរួលសភាពពេលបរិយាកាសរយៈពេលយូរតបទី2កន្លែងនេះគឺអាកាសធាតុគាត់ណាទី2ប្រទេសកម្ពុជាទទួលឥទ្ធិពលអាកាសធាតុពីត្រូពិកមូសុងដែលក្តៅហើយសើមអូខេទី3ប្រទេសកម្ពុជាមានរដូវ2គឺរដូវប្រាំងរដូវវស្សាអញ្ចឹងលោកគ្រូបានបញ្ជាក់ហើយថាជួយបញ្ជាក់ប្រាប់ថាពីខែណាដល់ខែណាលោកគ្រូផងបាទអញ្ចឹងរដូវប្រាំងគឺចាប់ពីខែវិច្ឆិការហូតដល់ខែមេសាហើយរដូវវស្សាគឺចាប់ពីខែឧសភារហូតដល់ខែតុលាអញ្ចឹងលោកគ្រូនឹងជឿជាក់ថាទាំងអស់គ្នាប្រកាសជាត្រឹមត្រូវហើយប្រកាសជាចងចាំណាយល់ច្បាស់ពីមេរៀនអូខេអញ្ចឹងបន្ទាប់ពីលោកគ្រូមានសំណួរចម្លើយហើយលោកគ្រូនឹងមានមេរៀនសង្ខេបជូនបងប្អូនទាំងអស់គ្នាតចាប់តាម